សួស្តីអ្នកថ្ងៃនេះយើងមានវីដេអូមួយអូខេមុនចូលដល់វីដេអូនេះជួយចុច Subscribe នៅ Channel របស់ខ្ញុំមកដើម្បីទទួលបានជាមួយនឹងវីដេអូថ្មីថ្មីនិងពីបច្ចេកទេសផ្សេងៗពីខាងខ្ញុំបាទនឹងអញ្ចឹងថ្ងៃនេះយើងមានវីដេអូមួយគឺយើងធ្វើពីរបៀបទីមួយគឺអានេះគឺចង់និយាយថាម៉ាស៊ីនសម្រាប់ផ្សាយនៅសម្លេងចេញចូលនៅគ្រឿងវិទ្យុផ្សេងៗហើយមួយទៀតយើងកែវិទ្យុចាស់ចាស់នេះទៅជាយើងដោតជាមួយនឹងទូរស័ព្ទទៅគឺវាលឺអត់គឺអត់លឺវិទ្យុគឺលឺអូតូតែម្ដងបាទអូខេមុនចូលដល់វីដេអូនេះតោះឥឡូវយើងចាប់ផ្ដើមវីដេអូទី1អញ្ចឹងអានេះគឺជាដុំសម្រាប់ចង់និយាយថាគេប្រើជាមួយនឹងឡានអញ្ចឹងពេលណាឡានបើសិនជានៅសល់ចង់និយាយថាមិនញ៉ៃចាក់កសែតយើងកាត់ដោតវាចូលទៅទុយបរិយអូខេវាចេញនៅលេខប៉ុស្លើនេះអញ្ចឹងយើងសរេប៉ុស្វិជុឡានហើយនឹងប៉ុស្នឹងឲ្យត្រូវគ្នាទៅវាលឺនឹងចូលវិជុឡានហើយតោះមកយើងបាញ់ Bluetooth ចូលមកដុំនេះវាមាន Bluetooth គឺយើងអាច play ទូរស័ព្ទចូលទៅក្នុងវិជុឡានបានអញ្ចឹងយើងមិនចាំបាច់ដូរមញ៉ៃថាច់ក៏បានដែរយើងអាចប្រើ Bluetooth បានដូចគ្នាហ្នឹងហើយអញ្ចឹងអាដុំហ្នឹងគឺយើងអាចយកមកប្រើជាមួយនឹងវិជុយើងក៏វាលឺដែរឬធម្មតាអូខេឥឡូវយើងភ្ជាប់ឲ្យមើលឥឡូវយើងចាប់ផ្ដើមអញ្ចឹងយើងបាញ់ Bluetooth ចូលទៅក្នុងដុំនេះហើយហ្នឹងហើយប៉ុន្តែឥឡូវយើងមកមើលប្រេកង់នេះប្រេកង់គឺ 97.5 អញ្ចឹងយើងអាចសេរីប្រេកង់ណាដែលយើងស្រឡាញ់បាននៅក្នុងដុំនេះពេលណាដែលយើងសេរីវិទ្យុទៅគឺយើងឲ្យត្រូវប្រេកង់នេះគឺវាលឺហើយអូខេឥឡូវយើងហ្នឹងហើយយើង play ចម្រៀងអូខេឥឡូវយើងបើកវិទ្យុសិនអូខេលឺហើយនេះអញ្ចឹងឃើញទេចង់និយាយថាអញ្ចឹងពេលណាដែលគេយកទៅប្រើជាមួយឡានគេសេរីវិជុឡានឲ្យត្រូវមកគឺជាវិជុចង់និយាយថាសេរីណាក៏ដោយឲ្យវាលឺដែរបាទអូខេឡូយតែម្ដងអញ្ចឹងអានេះវិជុដែលវានៅលឺណាបាទគុណវិជុអូខេឥឡូវយើងមកប្រើជាមួយនឹងទូរស័ព្ទបាទទូរស័ព្ទអញ្ចឹងទូរស័ព្ទយើងដោតកាសចូលមកអូខេយើងដោតកាសចូលយើងបើកវិទ្យុសេរីចំប្រេកង់ដូចគ្នា 97.5 97.5 អូខេអញ្ចឹងមិនថាទៅវិទ្យុណាក៏ទៅយើងអាចបើកវិទ្យុបានគឺលឺទាំងអស់អញ្ចឹងយើងអាចចាក់ទូរស័ព្ទបានឥឡូវយើងបើកនៅឯវិទ្យុដែលខ្ញុំដោះគ្រឿងនេះចេញតែម្ដងបាទអូខេបើកវាសិនយើងសេរីរកប៉ុស្តិ៍ដែលយើងកំពុងចាក់ហ្នឹងអេឡូយមែនតែនបាទអូខេណាឡូយមែនតែនបាទអញ្ចឹងអានេះយើងបាទយើងបាញ់ Bluetooth ចូលដុំនេះតោះមកយើងបើកជាមួយនឹងវិទ្យុនេះណាវិទ្យុចាស់នេះណាប៉ុន្តែយើងសេរីវាត្រូវប្រេកង់ហ្នឹងអត់លឺទេបាទខ្ញុំចេញពីថឹកសំដៅទៅផ្ទះលោកមែនទេយប់នេះស្រវឹកខ្លាំងណាស់អញ្ចឹងមិនថាវិសុចាស់ចាស់ណាទេយើងប្រើបានទាំងអស់ហ្នឹងបាទអូខេឥឡូវយើងចូលទៅដល់វគ្គទី2យើងកែដូចនេះណាកែដូចនេះដោតជាមួយនឹងទូរស័ព្ទគឺវាលឺនៅក្នុងវិទ្យុតែម្ដងបាទ
ជួននេះនៅលឺហ៎អញ្ចឹងការកែគឺយើងយកតែ2ទៅសាយទេបាទ2ទៅសាយទេទៅសាយទេតែដូចហ្នឹងអឺទីមួយយើងភ្ជាប់ជាមួយអាដូចអាខាងខ្មៅហ្នឹងយើងចំណាំមកទៅជាមួយនឹងដូចភ្លើងខាងបូកខាងដកបាទវាស្រេចយើងភ្ជាប់ជាមួយនឹងអាដូចខ្មៅនេះទៅខាងគ្រឿងវត្ថុរបស់យើងនេះជើងខ្សែខ្សែភ្លើងវាចូលនេះខ្សែភ្លើងខ្សែថ្មយើងមកចូលខាងដកយើងភ្ជាប់ជាមួយគ្នាខាងដកហ្នឹងព្រោះដល់ពេលអាខាងក្រហមពណ៌ក្រហមនេះយើងយកមកភ្ជាប់ជាមួយនឹងជើងវីលៀមហ្នឹងជើងវីលៀមវាមានអឺជើងកដាលឯងសងខាងទីទួយនេះអញ្ចឹងយើងដាក់មួយក្រោមនេះដាក់លើក៏លឺដែរគ្រាន់តែលឺអាលើប៉ុន្តែយើងបថយទៅវាអត់ចុះទេវាអត់ចុះសម្លេងទេណាយើងដាក់ក្រោមនេះគឺបថយទៅវាចុះសម្លេងបាទហើយដល់ទៅវីលៀមលឺឆដល់ទៅលឺចម្រៀងច្បាស់តែម្ដងវាដូចជា ampli ដែរអញ្ចឹងណាអូខេឥឡូវយើងកែតែម្ដងបាទអូខេឥឡូវយើងកែរួចហើយណាសូមបញ្ជាក់មួយសាទៀតណាយើងកែអញ្ចឹងដូចនេះយើងកាត់ពីទូរស័ព្ទឬក៏ទិញដូចអញ្ចឹងក៏បានដែរបាទមកជាហៀងយើងកែជាមួយនឹងភ្លើងចូលខាងដកបាទនេះភ្លើងចូលខ្សែថ្មនេះខ្សែថ្មបាទច្រឡំគ្នាអញ្ចឹងអានេះខ្សែនេះអានេះខ្សែដូចដែលយើងដូចកាសហ្នឹងណាបាទយើងកែជាមួយនឹងខ្សែថ្មចូលមកយើងអាចចងជាមួយគ្នាអញ្ចឹងក៏បានដែរណាបាទមកផ្សារដល់ហ្នឹងក៏បានដែរហើយមកជាហៀងទៀតយើងផ្សារជាមួយនឹងអាជើងខាងលើនេះផ្សារជាមួយជើងនេះពេលណាដែលយើងដោតទៅលឺតែម្ដងបាទតោះឥឡូវយើងមើលយើងកណិចជាមួយទូរស័ព្ទអូខេឥឡូវទូរស័ព្ទវាបានផ្លេហើយតោះឥឡូវយើងបើកវត្ថុមកលឺតែអត់ចាំមើលបាទលុយមែនតើបាទអត់មានលឺឆុលទេណាតោះយើងដកអត់មានលឺឆុលទេតោះយើងដកដុយវាចេញពីទូរស័ព្ទទៅវាលឺឆុលណាបើមិនជាយើងដោត direct អញ្ចឹងវាអត់លឺឆុលទេអញ្ចឹងខ្លោបឃើញគេកែវត្ថុឡានណាកែវត្ថុឡានដាក់ដុយហ្នឹងណាអញ្ចឹងយើងអាចដោតជាមួយនឹងទូរស័ព្ទបាននៅក្នុងឡានអូខេអញ្ចឹងលុយមែនតែនបាទលុយមែនតែនណាយើងកែដោតដោយ direct អញ្ចឹងបានមកអញ្ចឹងមិនថាវត្ថុវត្ថុនេះក៏យើងអាចកែបានដែរកែដូចគ្នាទាំងអស់ណាហើយដែរវត្ថុបាទយើងអាចកែបានទាំងអស់អញ្ចឹងយើងជិះវាងមានវិសុចាស់ហើយក៏វត្តវាចោលណាយើងកែវាធ្វើដូច speaker ដោតចម្រៀងស្ដាប់វិញសើតែសំតាតាំងនេដាក់នៅលើឆ្នាំជាតិនេះចាស់បាទពេលដែលយើងកែបានអញ្ចឹងហើយយើងចង់កែដាក់ Bluetooth ស្រួលទេដាក់វិសុក៏យើងដាក់ Bluetooth បានដែរបាទ
ចឹងយើងមានដុំ Bluetooth នេះបាទនេះឃើញទេអញ្ចឹងយើងគ្រាន់តែដកអាដុយដុយបញ្ជូនសម្លេងចូលនេះទៅដកទៅវាលឺបញ្ជូនវិញណាអញ្ចឹងយើងយកមកដោតជាមួយនឹងអាដុំ Bluetooth របស់យើងមកហើយតាមកយើងដោតភ្លើងអូខេឥឡូវយើងកនិចភ្លើងសិនអូខេអញ្ចឹងវាត្រូវការភ្លើង Bluetooth ភ្លើង 4V 5V 3V 4V អីដែរបាទអញ្ចឹងណែពេលណាដែលយើងដោត Bluetooth ចូលទៅវាស្ងាត់ស្ងាត់ហើយឥឡូវយើងវាលឺសូរ Bluetooth ម្ដងចូលក្នុងបាទអញ្ចឹងអានេះអាចកែ Bluetooth អញ្ចឹងវិញមកដោយសារវាត្រូវការភ្លើងជាមួយនឹងឆ្នាំងសាកនេះដុំសាកនេះអូខេឥឡូវពេលណាដែលយើងនេះយើងភ្ជាប់ Bluetooth មកអូខេឥឡូវ Bluetooth ក៏បានលោតចូលហើយបាទអញ្ចឹងយើងអាចច្រៀងបានហើយឃើញទេយើងបន្តសំឡេងវាមកលយមែនតែនបាទចាញ់ Karaoke ហើយឃើញអត់នេះយ៉ាងម៉េច Bluetooth ម្ដងណាអូខេអានឹងយើងបាញ់ Bluetooth ម្ដងបាទអានឹងយើងបាញ់ Bluetooth ពីទូរស័ព្ទទៅម្ដងណាហើយមានដកដូចទីទេជាមួយនឹង Bluetooth នេះអូខេអញ្ចឹងលុយមែនតើបងប្អូនណាហ្នឹងហើយជាចុងក្រោយវីដេអូរបស់យើងមានប៉ុណ្ណឹងអ្នកណាជួយ Subscribe នៅអ្នកណាជួយ Subscribe នៅ Channel របស់ខ្ញុំផងណាអរគុណច្រើនបាទអរគុណ